ខាងជួបគ្នាយុគដោយសារថ្មីថ្មីហ្នឹងយើងជួបវិបត្តិបញ្ហា COVID-19 គឺអ្នកនរគ្នាបានឃើញគឺរោងចក្រ scan ជាច្រើនមានបញ្ហាការដឹកជញ្ជូនហ្នឹងគឺវាយឺតយ៉ាវវាយូរហើយនឹងគេផ្អាកវីដេអូថ្មីលើកនេះគឺ admin នឹងណែនាំដល់គ្នាអំពីឧបករណ៍ scan មួយ tiny មែនតើទូចមែនតើហើយអ្នកនរគ្នាមុននឹងប្រើប្រាស់គឺយើងunbox វាអ្នកនរគ្នាឃើញវាមកជាមួយនឹងប្រអប់ដូចនេះគឺស្អាតស្អាតមែនទែន AS200 Car Diagnostic Tool វាអាចធ្វើការងារបានជាមួយនឹងរថយន្តតាំងពីឆ្នាំ1996រហូតដល់រថយន្តទំនើបសប្តាហ៍គឺ2020ហ្នឹងគឺអាច scan បានកុំអារម្មណ៍តែសមត្ថភាពវាគឺអាច scan បានតែម៉ាស៊ីននឹងប្រព័ន្ធលេខនិងប្រព័ន្ធ OBD ប្រព័ន្ធ onboard computer ដែលធ្វើការជាមួយនឹង sensor គ្រប់សព actuator ហើយនឹងម៉ាស៊ីនហើយនឹងប្រព័ន្ធលេខនៅខាងក្រោយនេះគឺសមត្ថភាពវាអាចអានលេខកូដអាចលុបលេខកូដអាចមើល free frame ដែលបើអ្នកនរគ្នាចង់បានព័ត៌មានលម្អិតអាចតាក់ទងលេខថាបើលើ VO មួយនឹងបាន admin នឹងណែនាំអ្នកនរគ្នាអំពីស៊ីចម្រើនអំពីប្រព័ន្ធ onboard computer អាចធ្វើការងារបានជាមួយនឹង IAM inspection and maintenance ហើយនឹងមើលព័ត៌មានរថយន្ត yes វាមកជាមួយនឹង user manual និងឧបករណ៍ហើយឃើញគឺຂະຫນາດតូចហើយមានសមត្ថភាពអាចជួយអ្នកនរគ្នាបានច្រើនពេលអ្នកនរគ្នាមានបញ្ហាម៉ាស៊ីនបញ្ហាម៉ាស៊ីនរត់ឆិតជាពិសេសអញ្ចឹងក៏បានខាត់ពេលយើងប្រើប្រាស់វាទៅ scan ម៉ាស៊ីនឡានដែលមានបញ្ហាមួយโอเคឥឡូវ admin ចូលមកក្នុងឡានហើយនៅពេលដែលយើងបិឆេះឡានអ្នកនឹកឃើញយ៉ាងនៅពេលដែលឡានបិឆេះ warning light មួយចំនួនដូចជា ABS ដូចជាជាពិសេស check engine light អ្នកនឹកឃើញនៅលើវីដេអូហ្នឹងវាគួរតែ alert ទៅវិញនៅពេលដែលអ្នកនរគ្នាបិឆេះឡានហើយវាតាក់ទងនឹង warning light ឲ្យពណ៌ក្រហមនិងពណ៌ទឹកក្រួយហ្នឹងនៅពេលនៅតែបំភ្លឺមកបើនៅថាម៉ាស៊ីនកំពុងតែមានបញ្ហាហើយអញ្ចឹងយើងសាកល្បងប្រើប្រាស់ ANCEL AS 200ហ្នឹងទៅ scan ឡានមួយហ្នឹងអត់នៅឃើញថាវាមានងាយភាពងាយស្រួលហើយនឹងអត្ថប្រយោជន៍មិនដែរអូខេអញ្ចឹងអនុវត្តប្រើប្រាស់តែម្ដងអូខេអ្នកនរគ្នាប៉និតមើលនៅលើឧបករណ៍ scan គឺវាមកជាមួយនឹង display ប៉ុណ្ណេះទូចថានេះងាយស្រួលប្រើមែនទែនហើយអាចប្រើប្រាស់ជាមួយនឹង stir តែគ្រប់ macro model លើទីផ្សារអ្នកនរគ្នាអាចប្រើប្រាស់បានគឺវាមានសមត្ថភាពអាច scan ម៉ាស៊ីននិងប្រអប់លេខបានហើយវាមកជាមួយនឹង Schnock OBD2 អ្នកមើលវីដេអូរបស់ពួកយើងកន្លងទៅដែលអ្នកជំនាញយើងបានបញ្យល់ច្រើនហើយអំពីប្រព័ន្ធ onboard ហើយនឹង Schnock 16 ហ្នឹងគឺវាមករថយន្តទំនើបរថយន្តសប្តាហ៍ហ្នឹងគឺវាតែងតែមកជាមួយនឹង Schnock មួយហ្នឹងដែលនៅក្រោម dashboard ក្រោមនេះគឺភាគច្រើនហ្នឹងនៅក្រោមហ្នឹងអញ្ចឹងអ្នកនរគ្នាអាចប្រើឧបករណ៍នេះគាត់ដោតចូលទៅ Schnock OBD2 ហ្នឹងនឹងភ្ជាប់ទៅអ្នកតម្រងរវាង machine scan និង ECU ហ្នឹងដោយដែល admin បានប្រាប់អញ្ចឹងគឺ Schnock OBD2 វានៅក្នុងក្រោមមួយហ្នឹងអញ្ចឹងងាយស្រួលមែនតើយើងប្រើ Schnock scan របស់ឡានហ្នឹងដោតទៅ Schnock OBD2 របស់ machine រថយន្តហើយវានឹងបង្ហាញ display នៅលើឧបករណ៍នេះតែម្ដងយ៉ាងងាយៗឥឡូវ machine ពងអាចឆេះហើយយើងបានភ្ជាប់ទៅអ្នកតម្រងរវាងឧបករណ៍ scan និង ECU នៅឃើញគឺវាមកជាមួយនឹង software OBD ឬ EOBD អ្នកនរគ្នាអាចយកវាទៅ scan ឡានអាស៊ីនិងឡានអឺរ៉ុបបានអាចមកជាមួយនឹងផ្សេងផ្សេងហើយនឹងមាន display ឡើងលើចុះក្រើម display back ហើយនឹង inter ហើយនៅលើឧបករណ៍ហ្នឹងមាន indicator light មានពណ៌បៃតងបើថានៅពេលដែលអ្នកនរគ្នា scan ហើយសុខភាពម៉ាស៊ីនឡានល្អវានឹងលោតពណ៌បៃតងបើវាមានលោតពណ៌ក្រហមនឹងអ្នកនរគ្នានឹងបានដឹងថាបញ្ហាឬក៏ពណ៌លឿងបានន័យថាអាចមានបញ្ហាអញ្ចឹងមួយទៅហោចាក់ស្ដែងឡានមួយនេះគឺវាលោតបញ្ហាម៉ាស៊ីនលោតឆាច់អញ្ចឹងបានន័យថាយើងដឹងបាត់ទៅហើយថាវាមានបញ្ហាប៉ុន្តែដើម្បីដឹងថាមានបញ្ហាអីជាគោលការណ៍គ្រឹះនៃការវិភាគរោគសញ្ញារបស់ម៉ាស៊ីនគឺគេប្រើឧបករណ៍ scan ហើយឥឡូវយើងប្រើឧបករណ៍ខ្នាតតូចនេះសម្រាប់អានលេខកូដបញ្ហាហ្នឹងគឺ admin ចូលទៅតែម្ដងចូលទៅ EOBD ទៅ inter នឹងឃើញគឺវារុញរៀប protocol របស់ standard របស់ម៉ាស៊ីនហ្នឹងគឺមាន ISO មានផ្សេងផ្សេងអញ្ចឹងវាបង្ហាញនឹងឃើញគឺឧបករណ៍ scan អាច monitor ដឹងថាវាមានលេខកូដបញ្ហា2អញ្ចឹង admin ចូលទៅអញ្ចឹង admin ចង់ដឹងថាបញ្ហាអ្វីគឺងាយស្រួលទេយើងចូលទៅកន្លែងអានលេខកូដហ្នឹងនៅពេលដែលម៉ាស៊ីនលោតឆាច់ឬក៏បង្កើត warning light គឺប្រព័ន្ធ computer នឹងអាចដឹងថាវាមានបញ្ហាអ្វីដោយ computer របស់ម៉ាស៊ីនឡានវាបង្កើតលេខកូដបញ្ហាគឺ DTC Diagnostic Trouble Code អញ្ចឹងដើម្បីដឹងគឺអ្នកបើកបរឬក៏អ្នកបច្ចេកទេសឬក៏អ្នក DIYer យើងត្រូវតែមានឧបករណ៍ scan ឬក៏ឧបករណ៍អានលេខកូដខ្នាតតូចមួយហ្នឹងដូចនេះអ្នកឃើញគឺចូលទៅអានលេខកូដទើបយើងដឹងថាតើម៉ាស៊ីនកំពុងតែមានបញ្ហាអ្វីព្រោះងាយស្រួលយើងវិភាគរោគសញ្ញានិងធ្វើការបន្តបន្ទាប់តិចជួសជុលឬក៏ផ្លាស់ប្ដូរគ្រឿងបន្លាស់ផ្សេងៗអញ្ចឹង admin ចូលទៅ read code អ្នកឃើញគឺឧបករណ៍ scan បង្ហាញថាម៉ាស៊ីនកំពុងតែមានបញ្ហា mass airflow circuit គឺ sensor mass ខ្យល់ហ្នឹងsequi វាមានបញ្ហា admin ចូលទៅមើលក្រោយទៀត intake air temperature sensor មានបញ្ហាណែនឹងឃើញ yes អញ្ចឹងដូចដែលយើងបានដឹងអញ្ចឹងគឺ admin បានបង្ហាញមិញថា sequi mic airflow sensor របស់ឡាននឹងមានបញ្ហាអញ្ចឹងណែនឹងឃើញគឺឧបករណ៍មួយហ្នឹងមានសមត្ថភាពឲ្យអ្នកនរគ្នាអាចចូលទៅអានបញ្ហាហ្នឹងហើយនឹងប្រាប់ថាតើវាមានបញ្ហាអ្វីងាយស្រួលដល់អ្នកនរគ្នាហ្នឹងទៅធ្វើការងារបន្តបន្តទៀតទៅដោគ្រឿងបារាស់ទៅជួបអ្នកបច្ចេកទេសឬក៏អ្នកនរគ្នាអាចធ្វើខ្លួនឯងបាន DIYer ជួយខ្លួនឯងបានកាន់តែល្អ
ណ៍នៅក្នុងវីដេអូហ្នឹងគឺឧទាហរណ៍ថាយើងបានជួចជុលវាយើងបានប្រឌិតមើលវាថាវាមានដាច់តែភ្លើងមានអីមានអីបានជួចជុលវាអញ្ចឹងងាយស្រួលទេបន្ទាប់មកគឺយើងចូលទៅឧបករណ៍ហ្នឹងហើយយើងធ្វើការលុបលេខកូដហ្នឹងបានតែម្ដងដោយសារឧបករណ៍ហ្នឹងវាមកជាមួយសមត្ថភាពអាច clear លេខកូដហ្នឹងបានផងដែរអញ្ចឹងនៅពេលដែល clear លេខកូដហើយអ្នកនឹងឃើញម៉ាស៊ីនលុបឆិតហ្នឹងនឹងរលត់ទៅវិញពេលនៅលើឧបករណ៍វាមានពាក្យថា erase code អញ្ចឹងយើងឲ្យមានចូលទៅ erase ហើយវាសួរថា yes or no I meanចុច yes បានន័យថា erase អញ្ចឹងអ្នកនឹងឃើញឧបករណ៍បង្ហាញភ្លើងពណ៌ខៀវហើយយើងសាកល្បងប្រឆេះឡានឡើងម្ដងទៀតមើលម៉ាស៊ីនលុបឆិតហ្នឹងនឹងបាត់ទៅវិញ function ទៀតគឺ live data stream ឲ្យអ្នកនឹងឃើញបានឃើញងាយស្រួលប្រើទូចដាក់តាមខ្លួនសម្រាប់អ្នកបើកបរសម្រាប់អ្នក DIYer អ្នកនឹងឃើញគឺវាអាចមើល data បានប្រព័ន្ធ fuel system yes engine load មានចុះទៅក្រោមមាន temperature sensor អាចមើលបាន yes គ្រាន់បើបោះគេ my airflow sensor នឹងឃើញ oxygen sensor គឺមើលបានច្រើនតាមដែលសមត្ថភាពវាអាចធ្វើបានផ្ដល់ឲ្យអ្នកនរគ្នាជាមួយនឹងមាតតូចងាយស្រួលប្រើនិងមាន feature គ្រាន់បើអាចអានលេខកូដអាចលុបលេខកូដអាចទៅមើលទៅនៃ sensor មួយចំនួនអ្នកនឹងឃើញមិនជាចូលចិត្តវីដេអូមួយហ្នឹងកុំភ្លេចចូលទៅ subscribe YouTube channel របស់ពួកយើងអ្នកនរគ្នាចូលទៅ YouTube channel របស់ Autodoc ហ្នឹងនឹងឃើញវីដេអូជាច្រើនទៀតអំពីឧបករណ៍ជាច្រើនបំរើឧស្សាហកម្មជួសជុលរថយន្តអរគុណច្រើនមែនទែនជួបគ្នានៅវីដេអូក្រោយទៀតសប្តាហ៍ហ្នឹងគឺយើងមានឧបករណ៍ច្រើនមែនទែនសម្រាប់ធ្វើការណែនាំអ្នកនរគ្នាសម្រាប់បង្ហាញសម្រាប់អ្នកបើកបរសម្រាប់អ្នកជួសជុលសម្រាប់អ្នក professional មួយនេះផងដែរកុំភ្លេច subscribe YouTube channel របស់ Autodoc link វីដេអូក្រោយមួយហ្នឹងអរគុណច្រើនមែនទែនជួបគ្នានៅវីដេអូក្រោយ